ពងតែហូបបាយនេះបងប្អូនអើយថ្ងៃនេះមកហូបអត់មានមានទេតែឥឡូវទៅមើលមេឃសិនអានេះមេឃថ្ងៃរៀបហេថ្ងៃរៀបលិចទេបងប្អូនគឺយប់ហើយចាអាទាស្មាក្អមដែលបានហូបបាយភ្លឺរៀងភ្លឺបន្តិចចានេះមកហូបខ្ញុំនេះបងប្អូននេះ ពងត្រីបុកម្ជូរជាមួយកពឹសឆៅនេះអឺថៃដែងនេះដល់អំពូលល្ងឹតអស់ហើយណាបងភ្លឺតិចហ៎ថ្ងៃនេះហៅថាអស់ហើយគេទៅអស់ហើយនៅតែប៉ុណ្្នឹង3ព្រះអង្គ4ព្រះអង្គហ្នឹងឯងនេះរដងក្រាដាក់អត់អត់អស់ហើយណាបងប្អូនចាឥឡូវលែងនេះឲ្យតលាយហើយអូទៅអស់ហើយនៅតែប៉ុណ្្នឹងឲ្យតិចទៀតខ្ញុំទៅដែរប្រហែលតែ2ចា ពីរព្រះអង្គនេះ ពួកតាក៏មិនជួយនៅផ្ទះទេតានោះអូបានខ្ញុំបាននៅតែបាត់3នាក់អញ្ចឹងទៅទីទៀនសង្ស័យ2តែមហូបកុំឲ្យមើលណាចានេះមហូបកុំឲ្យមើលចាសាមញ្ញមែនតែអត់តិចមុខទេ3 4មុខវងត្រីចំហុយបុកអំពិលជាមួយកពឹសឆៅលីងកពឹស អាំងត្រីអណ្ដែងយីតែប៉ុណ្្នឹងបងប្អូនអាចជីរតនាអស់មកបងហូបបាយមួយខ្ញុំអត់អត់ទេតែមុខម្ហូបអត់អត់អត់ក្រោមពី2ឬ3មុខទេម្ដាយខ្ញុំក៏ប៉ិនខាងរចា ក៏ខាងទៅររមកអាន2 3មុខគាត់ទៀតទៅគាត់ចេះហូបមុខទេនេះមើលបងប្អូនកពឹសនេះកពឹសធម្មជាតិណាកពឹសធម្មជាតិតែធំធំដល់ហើយមើលនឹងមានថ្មងមានអីអស់ហើយមើលមកនេះណា នេះអានេះដូចបកងហើយហ្នឹងបងប្អូនដូចបកងហើយអឺនេះបងប្អូនមើលឃើញអត់មើលហូបមើល អានឹងតាគីវាអ៊ំ អឺជាតិអឺគៀបអឺឆ្ងាញ់ពេកបាយចូលមាត់ហើយនោះតម្រៃទឹកញ៉ាំបងប្អូនមកហូបបាយមួយខ្ញុំពងពងតែហូបបាយឥឡូវទូរស័ព្ទមកទៀតឯងមកពីណាពីណីខ្លះទេ អូ នេះបងប្អូនថ្ងៃនេះផ្ទះខ្ញុំហូបបាយភ្លឺណាចាប្រវត្តិសាស្ត្រហើយមួយថ្ងៃនេះឯងតែខ្ញុំមកមិនតែបានហូបបាយភ្លឺទេថ្ងៃនេះភ្លឺមែនមែនណាណាភ្លឺរបស់គេយាយនេះភ្លឺប្រវត្តិសាស្ត្រលេខ1ហើយចាមកចង់មួយខែហើយមិនតែបានហូបបាយភ្លឺទេតែទៅថ្ងៃនេះមួយថ្ងៃហ្នឹងឯងចាមកហូបបាយមួយខ្ញុំបងប្អូនខ្ទឹមជ្រក់ហើយហាដល់កហ្នឹងខ្ទឹមជ្រក់ហូប3 4មុខ បងប្អូនអើយច្រើនមុខណាអត់អត់អត់ទេតែចង្អៃផ្ទះខ្ញុំហ៎ណាមិនហូបអីអស់ចាមទេសាមញ្ញសាមញ្ញរបស់យើងតែរសជាតិវិញគឺថាមិនអាចបំភ្លេចបានអញ្ចឹងណាចា សូមហូបបាយសិនបងប្អូនមកហូបបាយជាមួយខ្ញុំទាំងអស់គ្នា។